បងបងដែលចង់មកកែច្រមុះជួសជុលច្រមុះឬក៏ចង់ធ្វើថ្មីហ្មងណាបងអាចមកខាង Clinic CW បានលោកគ្រូពេទ្យមានជំនាញហ្មងហើយគាត់អាចធ្វើបានទាំងអស់បងចង់បានច្រមុះបែបណាគឺបានហ្មងអញ្ចឹងបងបងដែលចង់ឲ្យមកធ្វើច្រមុះមក Clinic CW គឺ OK ហ្មងពេញចិត្ត។ សួស្តីបង។ ចាសួស្តី។ បាទបងបងមកទទួលសេវាកម្មធ្វើច្រមុះនេះបានរយៈពេលមួយថ្ងៃហើយ? អូថ្ងៃហ្នឹងថ្ងៃបាន5ថ្ងៃហើយបង។ បាន5ថ្ងៃហើយ? ចាចា។ អឺបងអឺសូមសួរចម្ងល់បងខ្លះខ្លះតើពីមុនមកច្រមុះបងមានបញ្ហាអីដែរបានមកខាង CW Clinic បងអូនធ្វើសេវាកម្មលើច្រមុះ? កាលមុនច្រមុះខ្ញុំវាចវាចហើយខាងចុងនោះធ្លុះណាប៉ុន្តែឥឡូវលោកគ្រូគាត់ជួយធ្វើឲ្យស្អាតហ្មងហើយនិយាយទៅសេវាកម្មលោកគ្រូល្អហ្មងបើសិនជាបងអតិថិជនណាចង់មកធ្វើការកែច្រមុះនៅកន្លែង Clinic CW គឺទុកចិត្តបានគឺលោកគ្រូជួយបានទាំងអស់។ បងអូនសូមមានចម្ងល់មួយសូមសួរបងថាច្រមុះបងពីមុនបងធ្វើនៅខាងគេនឹងរយៈពេលប៉ុន្មានខែបានវាអញ្ចឹង? អូយមិនខែយូរដែរ6ឆ្នាំហើយបងហើយហើយខ្ញុំមកពេទ្យផ្សេងខ្ញុំអត់ហ៊ានតែខ្ញុំទុកចិត្តពេទ្យលោកគ្រូ CW គឺ OK ហ្មងគាត់កែខ្ញុំបានពេញចិត្តមែនតើហ្មងដូចបងបងឃើញអញ្ចឹង។ អញ្ចឹងបងអូនសូមសួរបន្តិចតម្រងច្រមុះដែលដុកទ័រគាត់ធ្វើឲ្យបងបងស្រឡាញ់ពេញចិត្តខ្លាំងអត់? ស្រឡាញ់បងស្រឡាញ់។ អញ្ចឹងបងមានពាក្យពេចន៍អីផ្ញើជូនដល់អតិថិជនយើងក្រោយៗដែលគាត់ចង់មកកែសម្ផស្សមកលើខ្ទង់ច្រមុះតែគាត់ដឹងថាទៅកន្លែងណាអញ្ចឹងបងមាន feedback អីផ្ញើជូនបងបងស្រីដែលគាត់មានគម្រោងធ្វើច្រមុះតែអត់ដឹងថាធ្វើនៅណា? ចាំបងបងបងដែលចង់មកកែច្រមុះជួសជុលច្រមុះឬក៏ចង់ធ្វើថ្មីហ្មងណាបងអាចមកខាង Clinic CW បានលោកគ្រូពេទ្យមានជំនាញហ្មងហើយគាត់អាចធ្វើបានទាំងអស់បងចង់បានច្រមុះបែបណាគឺបានហ្មងអញ្ចឹងបងបងដែលចង់ឲ្យមកធ្វើច្រមុះមក Clinic CW គឺ OK ហ្មងពេញចិត្ត។ OK អរគុណនេះអារម្មណ៍ពិតសម្ដីពិតរបស់អតិថិជនខាង CW អរគុណច្រើនបងស្រី។ អរគុណ។ បាទ។